សួស្តីអ្នកទាំងអស់គ្នាខ្ញុំមកស្អាតស្វាកម្មការវីដេអូស្ ಮಾರ ាយសាច់រឿង The Defender episode ទី2 បន្តពីព្រឹត្តិការណ៍រមជួយដីនៅក្នុងទីក្រុងញូវយ៉កហើយស្ថានភាពទីក្រុងក៏រៀងវល់តែម្ដងដោយសារតែមានជនឆ្លៀរឱកាសនេះគឺបានធ្វើសកម្មភាពលួចប្លន់កន្លែងលក់ដូរផងដែរចំណែកឯមេតមឺដអុកវិញដោយសារតែត្រជារបស់គាត់មាន super powers ស្ដាប់លើឆ្ងាយគ្រប់ទីកន្លែងមែនក៏បានស្ដាប់ឮសម្លេងអ្នកដែលស្រែកអោយជួយដូច្នេះគាត់ក៏បានប្រញាប់ស្ទុះទៅបងក្រាបពួកចោរប្លន់ដែលឆ្លៀតឱកាសទាំងប៉ុន្មានអ្នកនៅតែម្ដង ការមកកាន់ជេសីកាចូនវិញដែលកំពុងតែនៅក្នុងផ្ទះសម្នាបរោះឈ្មោះចននោះនាងក៏បានតែហៅប៉ូលីមកពិនិត្យផងដែរក្រោយពេលដែលជេសីកានឹងគឺបានស្ vai រកឃើញវត្តមាននៃក្របបៃតងជាច្រើននៅនឹង ហើយយើងក៏បានឃើញអ្នកនាងប៉ូលីមីស្ទីណៃបានធ្វើដំណើរមកពីនិតកន្លែងនឹងដូចគ្នារួចក៏បានចាប់អរំស្គាល់ជេសីកាចោនផងដែរហើយនៅកន្លែងនឹងមីស្ទីណៃក៏បានឃើញជេសីកាចូលនោះគឺបានលួចយកឯកសារប៉ូលីសទៅពីនិតមើលទៀតផងរួចនៅពេលដែលខំប្រឹងរត់ដេកតាមជេសីកាគឺបានចាក់ជើងពីទីនោះបានទៅហើយ ការបកកាន់ដេនីរ៉េនិងខូលីនវិងវីអ្នកទាំងពីរក៏បានធ្វើដំណើរទៅកាន់ទីស្ដ្នាក់ការនៃក្រុម The Chase ប៉ុន្តែពេលទៅដល់ពួកគេក៏ប្រ tect ឃើញតែសាកសពតែប៉ុណ្ណោះហើយសាកសពទាំងនេះគឺហាក់ដូចជាទើបតែស្លាប់ថ្មីៗនោះទេដូច្នេះគឺមានន័យថាដេនីនិងខូលីនគឺបានមកយាយឺតមួយជំហានទៅហើយហើយការស្លាប់ទាំងនេះទំនងជាស្នាក់ដៃនៃប៉បេសាយបាទដៃមរៀង5ហៅថា The Ha នោះឯង អ្នកនៅកំពុងពេលនឹងដែរចំពោះលោកខេកវិញគាត់គឺកំពុងតែធ្វើការសើបបង្កេតមើលថាណោណាគេគឺជាអ្នកនៅពីក្រោយការដឹកនាំក្មេងៗភូមិរបស់គាត់នៅទៅប្រលោកដែរនៅក្នុងរឿងសង្គមង៉េតរួយក្រៅពីសើបសួរចុះឡើងលោកក៏បានរកឃើញផងដែរថាអ្នកនៅពីក្រោយរឿងទាំងនេះគឺជាបារអាត់កម្ាំងម្នាក់ដែលត្រូវតែគេហៅថា the white hat ហើយលក្ខណៈពិសេសរបស់អប៉ិហ្នឹងគឺតែងតែពាក់មួកពណ៌សរហូតនោះឯង រ <R> នីនៅពេលទៅដល់កន្លែងរបស់ Whitehead នឹង Luke ក៏បានសម្លឹងមើលឈ្មោះ Cole Miller ដែលក៏បានជួបការពីលើមុនក៏ជិះឈ្មោះ Miller ប្រុសប្រមាណអ្នកទៀនគឺត្រូវបានអប៉េដេវ៉ាយហេតបានប្រាតតែធ្វើការអីមួយដូច្នេះ Luke ក៏បានលោបធ្វើដំណើរទៅតាមតែម្ដងហើយបន្តក្រោយមកយើក៏បានរកឃើញផងដែរថាក្មេងៗប្រុសទាំងនោះគឺត្រូវបានអប៉េ Whitehead នឹងបញ្ជូនឲ្យពួកគេទៅលាងសម្អាតសាកសលនៅកន្លែងនៃក្រុម The Chesnewood ឯងហើយនៅទីនោះ Danny Ray និង Colin Wing ក៏បានប្រទះឃើញពួកគេផងដែរ បន្តមកអ្នកទាំងពីរក៏បានខំប្រឹងចង់ទៅចាប់ក្មេងៗទាំងនោះដើម្បីសួរចម្លើយតែម្ដងក្រៃឡូបានដឹងរឿងអីទាក់ទងនឹងពូដាហានប៉ុន្តែស្របពេលនឹងលូខេក៏បានធ្វើដំណើរមកដល់ដូចគ្នាហើយដេននីក៏បានកត់ថាលូខេនឹងគឺជាគ្នាៗនៃពូដាហាននោះឯងរីឯលូខេវិញក៏បានកត់ថាដេននីនឹងក៏ជាកូនចៅរបស់ពូអាក្រក់ដូចគ្នាដូច្នេះអ្នកទាំងពីរក៏បានបើកឆាកវាយគ្នាយកតែម្ដងចំពោះដេននីរ៉ែនក៏បានប្រើក្បាច់គុនកុងហ្វូរបស់គាត់នឹងលោតទាត់ធាក់ទៅលើលូខេផងដែរប៉ុន្តែទោះជាសម្បូរបែប យ៉ាងណាក៏ដោយក៏លូកខេកមិនរកគេខ្លួនឡើយនៅមិនដាក់ដេននីមួយដៃ lang deek spoke តែម្ដង ចុពដេនីដល់តែមើលទៅគ្មានជ្រើគាត់ក៏បានប្រម៉ូបងកំឡាំងធានប្រើប្រាស់កណ្ដាប់ដៃ Iron Fist តែម្ដងនឹងបានធ្វើការដាល់មួយដៃចំកណ្ដាល់មុខរបស់លូខេផងដែរចំណែកឯបាររស្បែកតានកាប់មិនមុតដុតមិនឆេះម្នាក់នេះក៏មិនអាចទប់ទល់នឹងកណ្ដាប់ដៃ Iron Fist បានឡើយនឹងត្រូវស៊ីមួយដៃប៉ើងខ្ទប់ចិញ្ចាំងតែម្ដង ត្រៅពេលនឹងដែរឡានប៉ូលីសក៏បានជិះមកដល់ដើម្បីពិនិត្យមើលខាងនេះហើយនៅពេលដែលឃើញបែបហ្នឹងដេនីនឹងលោកក៏បានចាប់ផ្លូវគ្នារត់រៀងរៀងខ្លួនចំណែកឯក្មេងប្រុសឈ្មោះ콜 मिल 러ដែលลูกចង់មកជួយនោះក៏ត្រូវបានប៉ូលីសចាប់ខ្លួនបានផងដែរហើយនៅពេលដែលลูกឃើញបែបនេះក៏ក៏មានអារម្មណ៍ពិបាកចិត្តមែនទែន ឡាម៉ាកានជេសីកាចូនវិញម្ដងនៅពេលដែលទទួលមកកានអូហ្វីសរបស់នាងវិញជេសីកាក៏បានប្រកាសជាមួយនឹងបរិហាឈ្មោះចនរ៉េម៉ុនដែលនាងកំពុងតែស្វ័យរស់ម្នាក់នោះហើយគាត់នឹងគឺមើលទៅនៅក្នុងស្ថានភាពរៀងភ័យភ័យខ្លាចខ្លាំងមែនតើនឹងកំពុងតែយកកូនចៃរបស់ជេសីកាម្នាក់ឈ្មោះម៉ាល់ខមធ្វើជាចំណាត់ខ្មាំងរួចយាងក៏បានខេញចូនខំប្រឹងនិយាយទាំងរយយំផងដែរថាជេសីកានឹងមិនគូនាទទួលរឿងក្តីស្វ័យរស់គាត់បែបនេះនោះទេហើយឥឡូវពួក The Hand គឺនឹងមកធ្វើបាបគាត់ ប៉ូឆេសិកាគឺមិនយល់ថាប៉េចនឹងគឺនិយាយពីអីឡើយភ្លៀងនោះដែរជាក៏បានឃើញអេលិកត្រាបានបងហាងខ្លួនមើលជាមួយនឹងដាវសាម៉ារ៉ៃ២នៅក្នុងដៃមួយរស់សម្រាប់ចនហើយនៅពេលដែលឃើញអេលិកត្រាបែបនេះចនក៏បានគិតថាខ្លួនអស់ជ្រើសអីទៀតហើយក្រៅពីយកកំព្លឿងបាញ់សម្រាប់ខ្លួនឯងចោលតែម្ដង ជេប៉ូជេសីកាវិញនៅពេលដែលឃើញបែបនេះក៏រៀងស្រលတ်ច្បាស់មែនតើហើយជេសីកាក៏បានខំប្រឹងវាយជាមួយអេលិកត្រាដើម្បីចាប់ខ្លួននាងផងដែរប៉ុន្តែជពូអេលិកត្រាវិញគឺមានក្បាច់គុនសម្រាប់ខ្លួនរหัสរហូនមែនតើនៅបានចាក់ចេញពីទីនោះបាត់ទៅស្របពេលនឹងដែរអ្នកនាងប៉ូលីមីស្ទីណៃដែលកំពុងតែមករកជេសីកាចូនក៏បានប្រតិះនឹងស្ថានភាពដែលមានបរិសុលស្លាមនៅក្នុងអូហ្វីសរបស់នាងតែម្ដងដោយឆ្នែងមីស្ទីណៃក៏បានចាប់ជេសីកាទៅប៉ុសប៉ូលីដើម្បីសួរចម្លើយផងដែរថាមានរឿងអ្វីក ហើយនៅពេលដែលសួរចូលឡើងមីស្ទីណៃក៏បានដឹងផងដែរថាការស្លាប់របស់បុរសឈ្មោះចនរ៉េម៉ុនម្នាក់នោះគឺប្រហែលជាមិនទំនាក់ទំនងអីជាមួយនឹងជេសីកាជូននោះទេប៉ុន្តែគាត់គឺនៅតែឆ្ងល់ថាប៉ាក់ឈ្មោះចននឹងធ្វើដំណើរទៅកន្លែងអូហ្វិសរបស់ជេសីកាជូនដើម្បីអីព្រលឹមនោះដែរមេធីវីប្រកាសផ្នែកមែនមើលដល់ក៏បានធ្វើដំណើរចូលមកដល់នឹងមិនណែនាំខ្លួនថាជាមេធីវីរ៉ាត់សម្រាប់ជេសីកាជូនហើយវាក៏បានធ្វើឲ្យជេសីកានឹងគឺរៀនភ័យខ្លាចមែនទែន កាន់មកកាន់គ្នានេះប៉ាដឺហែនវិញမាដាមកាវក៏បានធ្វើដំណើរទៅនិយាយជាមួយនឹងមេដឹកនាំរបស់ពួកគេឈ្មោះអេលេសង់ត្រានោះហើយမាដាមកាវក៏បានរៀបការប្រាប់នាងផងដែរថាការងារសំខាន់របស់ពួកគេនឹងគឺបានស្ទះដំណើរការលែងទៅមុខហើយក៏ព្រោះថានៅຫມອດភ្លៅជោលគឺមានទ្វារថ្មវេទមົນដល់ធំមួយបានបាំងផ្លូវជាប់ហើយនៅលើថ្មមួយនឹងក៏មានសរសៃយ៉ន់ផងដែររួចទោះជាខំប្រឹងរកវិធីយ៉ាងណាក៏មិនអាចបំបែកថ្មនឹងបានឡើយ Hyperdahan នឹងក៏បានជាផងដែរថាទ្វារថ្មអាចកម្បាំងដល់ធំនោះគឺត្រូវបានអ្នកក្លាហាននាករៀង Iron Fist ចំនួនមុនមុនជាអ្នកបង្ការមកនោះឯង បន្តបន្ទាប់ទៀតយើងក៏បានឃើញអេលិកសង់ត្រាបានធ្វើដំណើរទៅជួបជាមួយនឹងអ្នកទូម្នាក់ផងដែរហើយអ្នកទូម្នាក់នោះគឺហៅថាស្តិកដែលអប៉ិស្តិកនេះគឺជាមេក្រុមដ៏ឆេសត្រូវជាមួយពូដឺហែនក៏ដូចជាគ្រូបង្វឹកក្បាច់គុនរបស់មែនមឺដុកឬក៏ដេដេវរបស់យើងដូចគ្នាហើយគាត់នឹងក៏មានភ្នៃពីការផងដែររួចតួជាអត់មានស៊ុបផាវើដូចជាមែនមឺដុកក៏ដែរតែសមត្ថភាពប្រយុទ្ធរបស់គាត់ក៏មិនអន់នោះទេ នឹងហើយអ្នកទាំងគ្នាអេផីសូតទី2គឺជាប់ត្រឹមនឹងនេះឯងកុំភ្លេចចុច like និង subscribe បើសិនជាចូលចិត្តនិយាយជួបគ្នានេះអេផីសូតក្រោយទៀត